អ្នកទាំងអស់គ្នាតោះជាងនេះមកមើលការលាបថ្នាំទំនប់ទៅលើឈើកញ្ញុងអ្នកទាំងអស់គ្នាមើលនេះយើងមានប្រើពណ៌ទេអត់មានពណ៌ទេតែសាច់វាអញ្ចឹងគីញុងដឹងស្រាប់ហ្នឹងអូខេគីយ៉ាវាល្អិតគីយ៉ាវាល្អិតហ្នឹងយើងលាបតែខាងលើសិនហ្នឹងពណ៌ហ្នឹងជាប់ជក់តិចតិចហ្នឹងត្រាយនឹងជ្រួលដែរឈើកញ្ញុំនេះវាឈើចាស់យូរហើយសល់យូរឈើនេះគេកាត់តាំងវានៅរៀងខ្ចីដើមវាខ្ចីទេឈើនេះតែគេទុកយូរទៅពេលគេទុកយូរទៅវាឡើងខ្មៅនេះមើលទៅម៉ែកវាមិនមែនដើមទេចង់ហើយជាម៉ែកដើមមានដឹងប៉ុន្មានទេនៅលែងមានវាមិនមែនអត់មាននៅមានឡើយគេដាំសឹងគ្រប់ផ្ទះដែរនៅតាមបរិយតែគាត់ថាផេតឈើនឹង100ឆ្នាំឯងដាក់ក្លំបានប៉ុនមេដៃមិនដែរបើគិតមើលនឹងធ្នងអី20ឆ្នាំអីក្លំតែបានប៉ុនក៏ដែរហ្នឹងគាត់ថាពួកក្នុងហៃណានក្នុងរបស់ចិនហ្នឹងហ្នឹងដាក់ក្លំលឿនអាហ្នឹងដូចជា10ឆ្នាំដាក់ក្លំហ่ะបានប៉ិនក៏ដៃក៏ជើងតែកាយវាស្អាតអាហ្នឹងដែលសារឃើញគេយកធ្វើកលាំងវាធ្វើជាងកម្មមានគេលក់តើដូចជាម្ដើមប្រហែល10រៀល20រៀលមិនអីគេហៅក្នុងហៃណានឬក៏កញ្ញុងហៃណានគេណាតែនឹងខ្មែរយើងហៅនំបោះចិនគឺគេដាំដល់នៅតាមចកាលើបាត់បងក៏មានឃើញដាំតែគាត់ថារស់ស៊ីអាហ្នឹងបែបប្រថុយតិចតែមិនប្រថុយ20ឆ្នាំអីឬក៏10ឆ្នាំអីយើងកាប់មើលប្រៅតែមានក្លំអាហ្នឹងអាណានចំណេញតែមិនអត់ក្លំខាតខាតនេះបើកាប់ចោលហើយកាប់ចោលហើយយើងទៅចោះដើមវាមើលមិនខ្ចយើងកាប់តែម្ដងមើលអើកាប់ដើមមើលខាតខាតតែម្ដងតែនៅវិញស្ទើរផងមិនខាតសាច់វាអត់មានទេសាច់អន់ខ្មៅដូចគេនេះមកគេមកតាមេឲ្យលាងអាស៊ីតទៀតឡើយតែលាងស្អីខ្ញុំតារាលៀងអាស៊ីតមិនអត់ទេបើតែឃើញខ្មៅមកមិនគាត់ឲ្យលៀងអាស៊ីតទៀតឡើយថតទៅគាត់មើលតែអាលៀងអាស៊ីតហ្នឹងអាហ្នឹងគាត់ឮគេថាយឺមិនដឹងគាត់ថាតិចទៀតទៅឈើយូរយូរទៅពុកអាស៊ីតវាកាត់វាកាត់យូរយូរទៅពុកតែដឹងប៉ិនប៉ិតទេឮគេថាតតគ្នាដែរតែបើមលៀងគឺអត់ស្អាតវាអត់សអានេះបានទេ